โอเควันชิสุปฏิโกนติโอเคថ្ងៃនេះគឺមិនសរសើរមកយើងមានផលិតផលថ្មីមកដល់ទៀតហើយជាមួយនឹងប្រេកូចំនួនទី4របស់មិនសរសើររបស់យើងជាទូទៅបងប្អូនតែងតែឃើញនៅម៉ូដែលទី1ចំនួនទី1គឺ RY00 ចំនួនទី2គឺ RY00 9រីឯចំនួនទី3គឺយើងមានប្រភេទ FX 9 Pro ឥឡូវនេះគឺយើងមានចំនួនទី4សម្រាប់ប្រេហែកគឺ RY1000S វាគឺជាផលិតផលប្រចាំឆ្នាំ 2023 ដែលចេញនៅខែ 6 នេះតែម្ដងគឺវាជាផលិតផល Pre Echo ដែលមានមុខងារ Reverb ទៀតអញ្ចឹងសម្រាប់បងៗដែលចង់បានមុខងារ Reverb ជាប្រភេទ Effect ដែលជ្រៀងជាលក្ខណៈ Acoustic ដូចជាបងអូនគៀបានបង្ហាញនេះ
ឡើយនេះវត្តមានរបស់ប្រេងហែករបស់យើង model RY 1000S គឺមានវត្តមានហើយអញ្ចឹងសម្រាប់មុខងាររបស់ RY 008យើងមាន Echo RY 09យើងមាន Echo យើងមានប្រេងហែកហើយសម្រាប់ RY 1000S នេះវាមាន Echo ជាលក្ខណៈ Reverb ដែលវាជាឧបករណ៍មួយមិនត្រឹមតែជាឧបករណ៍មួយសម្រាប់ឲ្យបងប្អូនហៃសាប់នឹងសងគឺជាឧបករណ៍មួយសម្រាប់ឲ្យបងប្អូនច្រៀងជាលក្ខណៈ acoustic បានយ៉ាងល្អវាដូចជាអ្វីដែលបងប្អូនគៀបានបង្ហាញនេះអញ្ចឹងគឺសម្រាប់មុខងាររបស់វាគឺវាមាន echo វាមាន reverb នៅខាងក្នុងហ្នឹងតែម្ដងអញ្ចឹងខ្ញុំបើក echo ឲ្យបងប្អូនមើលបន្តិចអឺ1 2 1 2អញ្ចឹងសម្រាប់មុខងាររបស់វានេះគឺវាជួយសម្លេងបងប្អូនបានល្អនៅពេលដែលបងប្អូនចង់ច្រៀងជាលក្ខណៈ acoustic ជាពិសេសបងប្អូនដែលចូលចិត្តតុងបែប reverb គឺ RY 1000S វាគឺជាជម្រើសដ៏ស័ក្តិសមអញ្ចឹងយើងក៏លើកមកមើលផ្នែក panel របស់វា interface របស់វាផ្នែក interface របស់វាគឺមាន echo វាមាន treble bass repeat និង delay មក pattern នេះគឺជាផ្នែកដែលបងប្អូនសេរីនៅសំឡេង effect របស់យើងបានថាតុង echo លី reverb របស់យើងសម្រាប់មុខងារច្រៀងរបស់យើងសម្រាប់ផ្នែកខាងនេះវិញគឺវាមានរហូតដល់6បន្ទង់គឺជាផ្នែកមួយដែលបងប្អូនអាចសេរីទៅលើសំឡេងរបស់យើង bass middle mid ជាមួយនឹង treble អញ្ចឹងបានថានេះគឺជា3បន្ទង់សម្រាប់សេរីមុខងារនៅសំឡេងរបស់អ្នកច្រៀងឲ្យធ្ងន់ឲ្យស្រួយគឺបងប្អូនអាចសេរីនៅលើនេះបានហើយមួយវិញទៀតគឺយើងមានផ្នែក music tone ផ្នែក music tone នេះគឺបងប្អូនអាចសេរីបាសសេរីអេគុយនិងបឡង់ហើយសម្រាប់បងប្អូនដែលចង់សេរីទៅលើសັບសម្រាប់អុកខ្លាំងសម្រាប់សັບនឹងផ្លោងជិតឬក៏ឆ្ងាយបងប្អូនអាចសេរីនៅលើ3បន្ទង់នៅផ្នែកខាងក្រោយរបស់វាហើយអ្វីដែលជាលក្ខណៈពិសេសដែលវាខុសពី RY 008និង009គឺវាមានដូចជើង3ដូច LR មកជាមួយទៀតដែល RY 008និង009របស់យើងមានតែ OYO ទេប៉ុន្តែឥឡូវនេះគឺយើងបានបំបែក DNA ថ្មីជាមួយនឹងដូចជើង3ដូច XLR ដែលបងបងខ្លះគាត់ប្រើជាមួយនឹងប្រភេទ Ampli Box អញ្ចឹងគាត់អាចប្រើដូចផ្កាចាននេះឈ្មោះបានអានេះគឺជាភាពងាយស្រួលអ្វីដែលជាលក្ខណៈសង្កេតរបស់ខ្ញុំមានន័យថាសម្រាប់ subwoofer បើសិនជាយើងចង់បានជាលក្ខណៈ stereo គឺបងប្អូនអាចយកចេញតាមរយៈ audio នេះបានហើយបើសិនជាបងប្អូនអាចប្រើដូចជើង3នេះគឺបងប្អូនប្រើជាមួយនឹង sub ដែលមាន ampli អញ្ចឹងគឺបងប្អូនអាចយកចេញតាមរយៈដូចជើង3នេះហើយបើសិនជាបងប្អូនប្រើជាមួយនឹង ampli ចង់ឲ្យចេញជាលក្ខណៈ stereo ទៅលើ channel subwoofer របស់យើងគឺបងប្អូនអាចយកតាម audio នេះបានហើយសម្រាប់3បន្ទង់នៅផ្នែកខាងក្រោយនេះគឺជាបន្ទង់សម្រាប់ឲ្យបងប្អូនសេរីកម្លាំងអុកនៅ subwoofer បន្ទង់ gain នេះហើយជាមួយនឹងពីរបន្ទង់ទៀតគឺសម្រាប់ឲ្យបងប្អូនបញ្ចូលបរិមាណ solo សម្រាប់ឲ្យសັບរបស់យើងចេះចិត្តឬក៏ចេះឆ្ងាយទៅលើ3បន្ទង់នេះសម្រាប់មក pattern 3 volume នេះគឺមានន័យថាបងប្អូនអាច control បរិមាណទៅលើ microphone របស់យើងប្រមាណភាគរយចង់ឲ្យវាចេញប្រមាណភាគរយគឺបងប្អូនអាចកំណត់នៅលើ3បន្ទង់នេះបានហើយវាមាន volume 2ធំ2គឺ volume សាច់ភ្លេងជាមួយនឹង volume ផ្នែក microphone របស់យើងអញ្ចឹងអានេះគឺវាមានលក្ខណៈងាយស្រួលថាសម្រាប់ផ្នែក microphone គឺយើងអាចដាក់បានរហូតដល់15ឈុតគឺ3នៅខាងមុខតាមរយៈហ៊ុន6លីនិង2ឈុតនៅខាងក្រោយតាមរយៈហ៊ុនជើង3អញ្ចឹងនេះគឺជាការវិវត្ត DNA នៃផលិតផលមុនសសោនចំពោះប្រេចែកបើសិនជាប្រេចែករបស់យើងគឺយើងមាន RY 008ដែលមានមុខងារ Echo យើងមាន RY 009ដែលមានមុខងារ Echo ឥឡូវនេះយើងបានអភិវឌ្ឍ DNA ថ្មីសម្រាប់ឆ្នាំ2023គឺមានមុខងារ Reverb បញ្ចូលទៅក្នុងប្រេ Echo ហើយទៀតកាពីដើមឡើយសម្រាប់ប្រេអូកូហៃវាគ្រាន់តែជាឧបករណ៍មួយសម្រាប់ឲ្យបងប្អូនជំនួយអុកសាយភ្លេងបងប្អូនកំណត់មុខងារសាប់នឹងសងបងប្អូនសម្រាប់ហៃសាប់នឹងសងទៅតាមទីតាំងដែលយើងលេងប៉ុន្តែមុខងារអេកូរបស់វាគឺយើងមិនអាចយកមកប្រើជាលក្ខណៈជាងជាលក្ខណៈអាកូស្ទិកដូចជា RY 1000S នេះបានទេដោយសារការនិយមប្រើរបស់បងបងភាគច្រើនទំនោរនៅក្នុងការប្រើប្រាស់គឺគាត់ជ្រើសរើសយកតុង reverb លីអេកូជាជាងការប្រើអេកូសិតអញ្ចឹងនេះមន្តសោនរបស់យើងបានអភិវឌ្ឍ DNA ថ្មីមិនថាជាមុខងារហៃសាប់ក្នុងសងមិនថាជាមុខងារច្រៀងជាលក្ខណៈ Echo លី Reverb គឺ RY 1000S វាជាផលិតផលថ្មីរបស់មន្តសោនហើយសម្រាប់តម្លៃរបស់វាគឺ110បងបងអាចរកទិញបានផលិតផលមន្តសោនសម្រាប់ឆ្នាំ2023នេះគឺ model នេះតែម្ដងវាទើបតែមកដល់ថ្ងៃនេះមកនេះទេអញ្ចឹងវាចេញពាក់កណ្ដាលឆ្នាំ2022ប៉ុន្តែវាជាផលិតផលសម្រាប់ឆ្នាំ2023នៃផលិតផលមន្តសោនហើយសម្រាប់ model នេះគឺធានាថាបងបងដែលចូលចិត្តច្រៀងជាលក្ខណៈ acoustic បងបងដែលចូលចិត្តច្រៀងជាលក្ខណៈធម្មជាតិបងបងអាចជ្រើសរើសយក Pre Echo model RY 1000S នេះបានពីព្រោះវាមានមុខងារមួយទៀតគឺមុខងារ reverb
ได้จีมุกเงี้ยมุ้ยได้ช่วยเอาสำเร็จชีวิตเราบ่อยยิ่งจีและขณะท่อมาจีจีงกาปลาปลาเอโก้ตายมุ้ยมุกจังไอโฟนกี้ช่วยปฏิปีสำหรับบางไฮแต่เลยมุกเงี้ยไฟเราบ่อยติดตอนยังออนไลน์มันติดมั้ยให้เชียงมาปฏิมั้ยจังไอโฟนกี้ช่วยชุนปฏิปีสำหรับบางไฮแต่เลยตรงรีเวิร์บหรือเอโก้เราบ่อยถ้าตาสำเร็จเราบ่อยอย่างไม่ได้จังออนไลน์ปฏิโอเคโอเคนี่คือไอโฟนคีจูนตับปีบอเต้นับไปยังทเวเต้ชิมวยนังผลิตภัณฑ์เปรโกไฮแบบมันซาซาวน์สี่ปีปอนมาไปใบจังนี่คือชีปัจจัยการวิจัยทำไมนังชีผลิตภัณฑ์ทำไมแบบยังได้บีบคูปซัมชิมวยนังบองบองได้กอดจอมมันอุปกรณ์มวยได้จุ่มในออกไซด์เพลย์มันล้ออุปกรณ์มวยได้ยกเอโก้ได้มีนมุกเงียรีเวิร์บยกเตอร์เชียงจังโมเดลนี้คือชีจุ่มรถดอสซัม
ហើយអញ្ចឹងខ្ញុំនឹងចែកប្លែកបបិសោខ្លះៗនៅក្នុងការប្រើប្រាស់ក៏ដូចជាមុខងាររបស់វាថាតើផលិតផលថ្មីក៏ដូចជា Pre Eco Series 2023របស់មិនសសោនោះតើគេប្រើប្រាស់យ៉ាងម៉េចសម្រាប់ Pre Eco RY 1000S នេះវាគឺជាឧបករណ៍មួយទី1គឺសម្រាប់ជំនួយសាច់ភ្លេងឲ្យពីរោះហើយជាពិសេសបងបងដែលគាត់មានលេខសັບផងមានលេខសងផងគាត់ចង់ឲ្យសັບនឹងធ្ងន់ឬក៏ធុងហាយនឹងមានសម្លេង low mid ទៅតាមទីតាំងរបស់គាត់និងប្រភេទបាសរបស់គាត់អញ្ចឹងគាត់អាចសេរីទៅលើ Pre Echo នឹងបានទី2សម្រាប់បងបងដែលមានធុងហាយផងធុងសັບផងគាត់ចង់ឲ្យសັບរបស់គាត់អុកធ្ងន់ចង់ឲ្យសម្រាប់សັບនឹងសម្រាប់ទីតាំងវៃលៀតឬក៏បិទចិត្តការប្រើប្រាស់ Pre Echo RY 1000S គឺជាជំរើសដ៏ស័ក្តិសមហើយសម្រាប់នេះគឺ Bluetooth របស់វាគឺ version 5.0 ហើយបងប្អូនអាចប្រើ Bluetooth ក៏បានបងប្អូនអាចប្រើ USB ឬក៏ SD card ក៏បានហ៊ុនចូលរបស់វាគឺយើងអាចចូលបញ្ចូលបាន3ឧបករណ៍នៅខាងក្នុងហ្នឹងយើងអាចបញ្ចូលបាន3ឧបករណ៍នៅខាងក្នុងហ្នឹងដែលជាយើងអាចបញ្ចូល3ឧបករណ៍នៅខាងក្នុងហ្នឹងដែលជាឧបករណ៍មួយដែលបងប្អូនអាច dolling នៅផ្នែកខាងមុខរបស់វាបានគឺបងប្អូនមានអ្នករំខានតិចដល់ទីចេះចាំដាក់ silent តិចអញ្ចឹងសម្រាប់ឧបករណ៍នេះវាបងប្អូនអាចបញ្ចូលបាន3ឧបករណ៍ដោយគ្រាន់តែបងប្អូនអាចដូរ link នៅលើ LED input របស់វាចង់បើថាបងប្អូនចូល link ជាមួយនឹងឧបករណ៍ឯគេបងប្អូនអាចដូរ link ជាមួយនឹងឧបករណ៍នោះបានតាមរយៈការដូរ link នៅលើប៊ូតុង input នេះប៊ូតុង input នេះហើយមួយវិញទៀតគឺសម្រាប់បងបងដែលគាត់ចង់ជំនួយបើថាចង់ជំនួយសាច់ភ្លេងគ្រាន់តែបន្ថែម monitor គឺបងប្អូនមិនចាំបាច់ប្រើ crossover បងប្អូនមិនចាំបាច់ប្រើ graphic 2231ទេបងប្អូនប្រើតែឧបករណ៍នេះមួយបងប្អូនបានមុខងារ50នោះសោះបងប្អូនបាន echo ដែលមានមុខងារ reverb បងបងអាចបញ្ចូលមុខងារ bluetooth នៅក្នុងប្រព័ន្ធ sound system បងប្អូនឬក៏បាសចាស់ចាស់ឬក៏ ampli ចាស់ចាស់ដែលមាន bluetooth អញ្ចឹងការប្រើអានេះគឺវាមានមុខងារទាំងអស់ហ្នឹងនៅក្នុងបណ្ដុំតែមួយតែម្ដងហើយសម្រាប់តម្លៃរបស់វាគឺ110បងប្អូនអាចរកទិញបានផលិតផល Monster Sound សេរីថ្មីនេះនៅតាមបណ្ដាដៃគូសហការរបស់យើង25ខេត្តក្រុងហើយសម្រាប់ effect របស់វាដូចជាបងប្អូនគៀបានបង្ហាញពីបន្ទអញ្ចឹងគឺយើងបញ្ចូលមុខងារ reverb យើងអាចប្រើមុខងារ echo sound ឬក៏យើងចង់បញ្ចូលមុខងារ reverb ចូលទៅក្នុងពេលដែលយើងធ្វើការជាងក៏បានដែរតោះឥឡូវខ្ញុំសុំបើក effect របស់វាតិច1 2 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 1 2
ីបតុងហ្នឹងតែម្ដងដែលកន្លងមកយើងមានមុខងារមួយទៀតគឺ reverb គឺបតុងផ្សេងប៉ុន្តែអានេះគឺអត់ទេគឺយើងបានបញ្ចូលមុខងារ reverb ចូលទៅក្នុងបតុង delay និង repeat ហ្នឹងតែម្ដងអឺ one two បងស្រឡាញ់ស្រលាញ់នំអជាតិគួយបងស្នេហ៍ស្រីយូរហើយតែត្រាត្រាយនាងមិនដឹងខ្លួនអមនុនស្អាតម្លេះទេមិនដឹងមានគូឬនៅទំនេអបាន ឈីចង់សម្បត្តិគោទេដើម្បីងាយស្រួលក្នុងការនិយាយអញ្ចឹងសម្រាប់នេះគឺជាឧបករណ៍ថ្មីមួយដែលបងបងពីច្រើនគាត់ចង់បានឧបករណ៍តែមួយតែមានមុខងារច្រើនដូចជាគាត់ចង់បានអេកូពីរោះផងនៅក្នុងការជួយសម្លេងរបស់គាត់ឲ្យបានល្អដូចជាគាត់ចង់បានឧបករណ៍មួយដែលជំនួយសាច់ភ្លេងរបស់គាត់ស្ទើរសាប់ស្ទើរឡូស្ទើរមីតអញ្ចឹងយើងជឿរឿងនេះគឺងាយស្រួលហើយបើសិនជាយើងអត់ប្រើឧបករណ៍នេះទេវាបងបងត្រូវទិញ crossover ផងត្រូវទិញ EQ ផងហើយប្រេអេកូខ្លះក៏អត់មាន reverb នៅខាងក្នុងនឹងដែរអញ្ចឹងវាធ្វើឲ្យបងប្អូនចំណាយលុយទៅលើឧបករណ៍ច្រើនហើយសម្រាប់តម្លៃរបស់វានេះគឺខ្ញុំគិតថាបើសិនជាយើងប្រៀបធៀបជាមួយនឹងការប្រើប្រាស់ឧបករណ៍ច្រើនគឺប៉ុណ្នេះគឺយើងអាចជំនួសទៅលើឧបករណ៍ដែលខ្ញុំបានរៀបរាប់បង្ហាញមិញនឹងតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រេអេកូស៊េរី2023របស់ Monster Sound គឺមានវត្តមានហើយកុំមកភ្លាមបានភ្លាមតែម្ដងណាចឹងដូចជាអស់ឲ្យខ្ញុំ review ទៀតហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់បានគឺអាច message ចូលក្នុង page ក្រុមការងាររបស់យើងនឹងតាក់ទងទៅតាមដងអញ្ចឹងសម្រាប់ការបង្ហាញទៅលើផលិតផលថ្មីរបស់យើងនេះយើងសូមបញ្ចប់តែប៉ុណ្ណឹងពីព្រោះមានកូនត្រេនកូនត្រេននេះតោះកូនត្រេនទៅខាងនោះអញ្ចឹងចាំជួបគ្នាជាមួយនឹងវីដេអូផ្សេងៗទៀតនឹងការបង្ហាញទៅលើផលិតផលថ្មីៗរបស់មនសសោតបាទអរគុណច្រើន